ូនចុងនេះអាចចងកអាចលេបថ្នាំណាញោមហើយរោគស្នេហាក្បត់ចិត្តគ្នាទៅវិញទៅមកនេះក៏អាចធ្វើឲ្យលេបថ្នាំធ្វើឲ្យលោតស្ពានជ្រោយច្វាធ្វើអត្តឃាតខ្លួនឯងដែរញាតញោមមើលដែលលឺអ្នកណាមួយខូចចិត្តជាមួយម៉ែម៉ែស្ដីឲ្យចងកងាប់ដូចងាយទេណាញោមណាឬក៏ថាម៉ែស្លាប់អ៊ូស្លាប់អាណិតម៉ែណាស់ស្រឡាញ់ម៉ែណាស់តូចចិត្តខ្លាំងណាស់មិនអាចរស់នៅអត់ម៉ែបានទេខ្ញុំសូមចងកខ្ញុំសូមលេបថ្នាំសម្លាប់ខ្លួនស្លាប់ទៅតាមម៉ែដែលលឺចឹងទេអត់ទេប៉ុន្តែបងឯងមានថ្មីអ្ហ៎ណឹងចឹងណាញោមឯងបងឯងមានថ្មីចាំមើលខ្ញុំងាប់ឲ្យមើលមើលបងឯងទៅចោលខ្ញុំខ្ញុំអាចរស់នៅម្នាក់ឯងបានទេបើឈឺចិត្តឲ្យបងឯងដឹងថាបងឯងស្ដាយក្រោយប៉ុណ្ណាលេបថ្នាំក្អឹបមកសទុះដាច់ចងងាប់បាត់ដល់យូរបានគេដោះស្ដាយក្រោយណោះញោមណោះគេបន់អស់យើងទៅគឺជួយអរផងនៅទឹះមុខទឹះមាត់គេនោះអានឹងអញ្ចឹងណាញាតញោមអញ្ចឹងរោគហ្នឹងវាមានប្រភេទផ្សេងផ្សេងគ្នារោគចងគំនុំគំគួនគេធ្លាប់ជាបាតយើងយើងគំគួនថាជាបាតគេវិញឲ្យបានដរាបណាជាបាតមិនបានទេដរាបនោះនៅអត់សុខទេនៅក្តៅកុហលកាហាយរោគខឹងច្រាមទាស់ចិត្តខ្ញាល់ទាស់ចិត្តតងណាស់ញោមណាទាស់ចិត្តទាស់ភ្នែកទាស់ត្រចៀកបន្តិចបានទេបន្តិចតិចខឹងបន្តិចតិចទៅងើអាហ្នឹងរោគហ្នឹងក៏មិនល្អដែរធ្វើឲ្យរោគរៀនទន្ទ្រានដល់រាងកាយអញ្ចឹងសំខាន់ព្រះអង្គសម្ដែងថារោគជាបរមាលាភៈការអត់មានរោគគឺរោគទាំងផ្លូវកាយរោគទាំងផ្លូវចិត្តគឺការបានដល់ប្រសើរជាលាភដល់ប្រសើរទី2សន្តថៃបរមង្គធណាំងស្ដាប់បានទេសន្តថៃបរមង្គធណាំងសេចក្តីសន្តោសត្រេកអរតាមមានតាមបានគឺជាទ្រព្យដ៏ប្រសើរឥឡូវយើងនិយាយអំពីទ្រព្យវិញញាតិញោមឯងយើងនិយាយអំពីទ្រព្យធម្មតាទ្រព្យគឺជាបំណងប៉ងប្រាថ្នារបស់មនុស្សយើងប៉ុន្តែព្រះអង្គសម្ដែងថាការត្រេកអរបានជាទ្រព្យដ៏ប្រសើររឿងមាសរឿងប្រាក់កៅកងពទូសរកានមិនមែនជាទ្រព្យដ៏ប្រសើរទេពីព្រោះទ្រព្យទាំងអស់នោះមិនអាចធ្វើឲ្យមនុស្សមានបានញាតិញោមជឿអត់ជឿមិនជឿទ្រព្យទាំងអស់នោះមិនអាចធ្វើឲ្យមនុស្សយើងមានបានទេយើងមើលឃើញគេអ្នកមានផ្ទះថ្មនៅអ្នកមានឡានជិះអ្នកមានដុល្លារច្រើនចាយវាយសន្ធឹកសន្ធាប់សួរថាអ្នកនឹងមាននៅមាននៅណាក់នោះចាំតែមានតែណោះញោមណាបើមានឈប់រស់ស៊ីហើយអត់ទាន់មានទេនៅតែខ្វះជានិច្ចព្រោះអីព្រោះអ្នកនឹងនៅចង់បានអត់ចេះត្រេកអរនៅជាមួយនឹងអ្វីដែលខ្លួនកំពុងតែមានអញ្ចឹងការត្រេកអរចំពោះការមានការបានប៉ុណ្ណាត្រេកអរប៉ុណ្ណឹងគឺជាទ្រព្យដ៏ប្រសើររបស់យើងហើយញាតិញោមម៉ាយមនុស្សយើងទោះបីជាអត់មានផ្ទះថ្មនៅមានតែដី2-3ហិកតាផ្ទះក្បឿងល្មមល្មមនៅមានអង្គមានស្រូវអីដាំបាយហូបព្រឹកល្ងាចអីហ្នឹងលុយល្មមល្មមអាចចាយវាយបានអាយដើម្បីធ្វើបនបានយើងត្រេកអរប៉ុណ្ណឹងយើងមិនបាច់ចំណែនអ្នកណាឃើញជាលៀបរបស់យើងឯងញាតិញោមជឿអត់ហ្នឹងហើយគឺជាលៀបរបស់យើងអញ្ចឹងនេះការមានការសន្តោសតាមមានតាមបានគឺសន្តោសគ្រប់បច្ច័យ4ចៃវរៈបណ្ឌបាតសេនាសនៈគិលានភេសជ្ជៈឲ្យយើងនឹងចេះត្រេកអរគ្រឿងបរិភោគបានប៉ុណ្ណាយើងហូបប៉ុណ្ណឹងអត់មានទៅចំណែនអត់មានទៅឈ្នានេះអ្នកណាគ្រឿងស្លៀកពាក់ក៏ចឹងយើងបានប៉ុណ្ណាមកយើងត្រេកអរប៉ុណ្ណឹង
យើងពេលដែលអស់អាហ្នឹងទៅយើងស្វែងរកមកទៀតស្វែងរកបានហើយបានប៉ុណ្ណាយើងត្រេកអរប៉ុណ្ណឹងអ្នកហ្នឹងមានរហូតដល់ថ្ងៃស្លាប់ណាញាតិញោមតែមនុស្សដែលអត់ចេះត្រេកអរតាមមានតាមបានទោះបីជាមានឡានវិឡាច្រើនយ៉ាងណាក៏ដោយអ្នកហ្នឹងនៅតែដើរតួជាអ្នកក្ររហូតដល់ថ្ងៃស្លាប់ជឿមិនជឿញោមតែបើយើងចេះត្រេកអរតាមមានតាមបានចេះសន្តោសមានប៉ុណ្ណាត្រេកអរប៉ុណ្ណឹងរៀបរៀងប៉ុណ្ណឹងចាយវាយប៉ុណ្ណឹងធ្វើបន់ប៉ុណ្ណឹងយើងដើរតួជាអ្នកមានហើយញោមមិនបាច់មានឡានជិះក៏ឈ្មោះថាយើងនឹងជាអ្នកមានដែរឈ្មោះថាយើងជាអ្នកគ្រប់យើងជាអ្នកពេញលេញយើងមិនដើរតួនាទីជាអ្នកខ្វះខាតជាអ្នកក្រទៀតទេដែលព្រះអង្គសម្ដែងថាសន្តតិបរមង្គភៈណាំងការត្រេកអរតាមមានតាមបាននោះទើបជាទ្រព្យដល់ប្រសើរប្រសើរលើសលប់ជាងទ្រព្យគឺមាសប្រាក់កៅកងពិទូសរកម្មទាំងឡាយសូមអនុមោទនាខ្ញុំប្រកាសណាបច្ចៈនៃសេចក្តីប៉ុណ្ណឹងលើសខ្វះយ៉ាងណាសូមព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុសាធុអនុថេរញាតិញោមអើយជ្រាបអត់ទេពេលអនុថេរអធិប្បាយធម៌ញាតិញោមមើលតមកខាងនេះមានអីមើលមានអីមើលមែនទេមែនមើលដូចគុណមើលទៅផ្លូវឡើងហ្នឹងទេតើឥឡូវញាតិញោមស្មាសួរញោមមួយចាំឆ្លើយណាញាតិញោមព្រះគាថាព្រះអង្គសំដែងបាញ់មិញណាស្មាលើកឡើងមកព្រះអង្គសំដែងប្រົບលើបុគ្គលណាបាទប្រសិនជាបោះសោះតើឥឡូវចម្លើយលឺតែខាងតាតាចុះខាងលោកយាយនោះយ៉ាងណាដែរស្របមួយតាអូយាយបានចាក់បដោយហ៎ញាតិញោមក្រោយញាតិញោមមើលមិនទៅព្រះអង្គសំដែងលើបុគ្គលណាគេថាបាញ់មិញតើហ្នឹងគឺជាការឆ្លើយមិនរួចដូច្នេះគឺជាចម្លើយដែលត្រឹមត្រូវតើចុះតើទៅវិញយើងអួតប្រាប់គេថាម៉េចអើយាយយាយអញ្ជើញមកពីណាមកពីវត្តកងជ័យព្រៃខ្លាណាចៅយាយឯងទៅធ្វើអីទៅស្ដាប់លោកប៉ាឡោគេមកទេសហ្នឹងចាលោកទេសពីអីទៅយាយបើសួរអារឿងហ្នឹងអាណាឆ្លើយរួចលោកដឹងតែទេសឯងប៉ណ្ដឹងទេសពីអីបើមកកណោមកឲ្យមិនទាន់ចប់ផងឥឡូវញាតិញោមចាំស្ដាប់អាត្មាបច្ចៈប្រថែមបន្តទៀតណាញោមណាអរោគ្យបរមាលៀបភាការអត់រោគគឺជាលៀបដល់ក្រៃលែងលៀបដល់ប្រសើរអ្នកធ្វើការបានប្រាក់ខែ100 200ដុល្លារបើសិនជាឈឺហើយបានលៀបមកបានប្រាក់ខែមកល្អទេ